ចាំមើលលេខសម្គាល់ខ្លួនលេខ12បកស្រាយនៅបទចម្រៀងបងខោហើយសូមរីករាយស្នាដោយតទៅជម្រាបសួរបងសាធាវីចាមកជម្រាបសួរបងសាប់ណានេះតាំងខ្លួនសោះស្អាតសោះសង្ហាណាចាស្អាតដែរហ្នឹងចាបាទស្រាប់ជប់ហ្នឹងធ្វើមិនឲ្យធ្វើប្រហែសតែធ្វើប្រហែសហ្នឹងគឺយើងអាចនឹងបាត់បងក្តីសម័យរបស់យើងបាទបងបាទសង្ឃឹមបានគេរយហ្នឹង 50%រយដែរអូ50ខ្ញុំជូន50ទៀតរយជិះបងស្នងល្អណាធីវីចាចាប្រិយមិត្តទស្សនិកជនជាទីមេត្រីចាសូមគ្រប់អញ្ជើញទៅតាមដល់សមត្ថភាពរបស់ធីវីដូចតទៅ
សូមអរគុណដល់បេក្ខជនហេងធីវីសូមជម្រាបជូនថាបេក្ខជនហេងធីវីគឺមានស្លាកលេខសម្គាល់លេខ12សូមងាកទៅជួបជាមួយនៅគណៈកម្មការទាំង3សូមគោរពអញ្ជើញបាទធីវីបាទលោកគ្រូបាទថ្ងៃនេះជួយគេថាស្ទាយរបស់បងអូនក៏ស្លៀកពាក់បាទសំរុំហើយការឈរជ្រៀងទាំងកាយវិការទាំងឋានៈធនោមចេះអឺនចេះធនោមចេះលួងចេះលោមបងធ្វើបានល្អណាស់សូមជូនពរបងអូនឲ្យជោគជ័យណាបងណា បាទអរគុណលោកគ្រូអូនចាំខលគេណាអូននឹងអរិយផលស្អាតរបស់ខ្ញុំខ្ញុំនិយាយក្រោយគេណាចាំខលគេចាំបងសិនណាអឺធីវីបាទលោកគ្រូពេញចិត្តបတ်នេះបတ်នឹងព្រោះណាហើយធីវីអាចធ្វើបានដោយសារចេះថ្នមចេះទាញឯណាមមេឡូឌីនឹងឲ្យវាមកផ្អែមហ្មងធីវីជាងល្អមែនតើអ្នកគ្រូគ្រប់គ្រងអ្នកគ្រូពេញចិត្តហើយអ្នកគ្រូជូនពរឲ្យឆ្លង ផុតនៅវគ្គនេះចាចាអរគុណហើយបើគិតតែជូនពរទាំងអស់គ្នាទាំងអ្នកណាជាប់អ្នកណាធ្លាក់នេះមែនអត់បងប្អូនឆ្ងល់ឲ្យជូនពរគ្រប់តែគ្នាមែនទេអីគណៈកម្មការនេះល្អទាំងអស់អូល្អទាំងអស់ចាំមើលតាគេធ្លាក់គេខឹងយើងហើយវគ្គហ្នឹងគេឲ្យយើងនិយាយល្អព្រោះយើងនិយាយរិះគន់គេមកមកអូនិយាយលេងដូចឲ្យយើងនិយាយល្អ អូនចង់និយាយលេងដើម្បីបង្កបរិយាកាសហ្នឹងណាចង់ឲ្យធ្វើស្អាតឆោយបានយូមែនហ្នឹងចង់អូយដឹកគៀកហ្នឹងវាចាស់ពេកអីធ្វើស្អាតសម័យមិញអត់ទេខ្ញុំថាណែបងចាស់ពេកទៅណាច្នានគេលកកឃើញគេស្អាតឃើញគេសង្ហាមិនថាអីអ្នកគូនិយាយទៅស្ងៀមហ៎ ស្ងៀមចង់ចិត្តទៀងគេបន្តទៀតផងណាបាទសួរសិនធីវីបាទមានសួរអ្នកគ្រូឧបមាថាជាប់ខ្លាចជាតារានៅកាត់សក់ទៀតអត់កាត់អ្នកគ្រូកាត់តាហេកាត់អ្នកគ្រូមិនកាត់សក់អូកាត់សក់ណាហ្នឹងហើយបើកហាងឲ្យធំបើកហាងឲ្យធំហ្មងហើយអ្នកគ្រូទៅផងណាបាទអ្នកគ្រូទៅបាច់យល់លុយឯណាអត់យល់ទេអ្នកគ្រូអត់យល់អ្នកគ្រូទៀត ខ្ញុំដឹងថាມັນយកឲ្យខ្ញុំកំដរឯងអត់យកទេអ្នកគ្រូអូមែនរ៉ឹងនេះហេខ្ញុំមិនខៃនិយាយហើយហ៎អត់ទេស្ងៀមមើលអឺនិយាយសរុបមកវិញថ្ងៃនេះអត់ឃើញអាស្ទាយទៀងកចេះហេខ្លាចនឹងថាទៀតណាអ្នកគ្រូប៉ាកែលេងប៉ុន្តែយ៉ាងណាអឺ TV ធ្វើបានល្អសម្លេងខ្សែខ្ពស់ហើយនឹងណោតខ្ពស់នឹងណោតទៀបគឺលឺដូចគ្នាបាទអរគុណលោកគ្រូមិនមែនលឺកលួចខ្លាំងដល់តែពេលណោតក្រោមបងប្អូនជ្រាកលឺឯងគឺមិនហ្នឹងលឺលឺច្បាស់លឺច្បាស់បានល្អចាំដឹងជាទៅសង្ងមសមាធិនៅភ្នំណាទេបានមកវិញហ្នឹងដូចជាប៉ាកែជាងមុនជូនពរណាអរគុណទស្សនិកជនទាំងអស់បាទសូមអរគុណគណៈកម្មការទាំងបីបាទដែលបានធ្វើការខមមិនដល់ល្អដើម្បីជាទុនមួយទុកសម្រាប់បងប្អូនរបស់យើងដែលកំពុងតែទ
ជនមួយរូបទៀតគាត់បកស្រាយហើយពិធីករពិធីការនីចាប់ផ្ដើមប្រកាសបើកទទួលការវត្តទើបយើងខ្ញុំចាប់ផ្ដើមទទួលបាទចាដូច្នេះការបើកទទួលនៃការផ្ញើសាររបស់បងប្អូនទាំងអស់គ្នាមានរយៈពេលត្រឹមតែ15នាទីតែប៉ុណ្ណោះហើយកម្មវិធីនឹងបើកទទួលការផ្ញើសាររបស់លោកអ្នកក្នុងពេលបន្តិចទៀតនេះហើយសូមជម្រាបបញ្ជាក់ថាបេក្ខជនហេងធីវីមានលេខសម្គាល់ខ្លួនលេខ12ហើយនឹងត្រូវប្រកួតប្រជែងជាមួយនឹងបេក្ខជនជាបន្តគឺបេក្ខជននាងវិចិត្រមានលេខសម្គាល់ខ្លួនលេខ11បកស្រាយនៅបទចម្រៀងតតភាពប្រើអារម្មណ៍ល្អមានទំនុកចិត្តហើយកុំគិតថាខ្លួនឯងបរាជ័យសូមឲ្យមានសង្ឃឹមបងប្អូនទស្សនិកជននៅទីនេះនឹងតាមគេហដ្ឋានក៏ដូចជាគណៈកម្មការទាំង4សូមផ្ដល់កម្លាំងចិត្តឲ្យព្រោះថាអ្នកណាមួយជាប់ក៏ជាតារាដែលកម្មវិធីត្រូវការដែរហើយអ្នកដែលមិនជាប់ក៏កម្មវិធីនៅតែទទួលនៅតែជួយអញ្ចឹងសូមកុំឲ្យទាំងអស់គ្នាអស់សង្ឃឹមសូមយកចិត្តទុកដាក់កុំបារម្ភកុំភ័យភាសាបច្ចេកទេសមួយគេហៅថា relax សូមឲ្យប្រើអារម្មណ៍ស្រួលដោយធម្មតាធម្មតាគិតថានេះគឺជាកីឡាគិតថានេះគឺជាការសាកល្បងសមត្ថភាពរបស់យើងជូនពរទាំងអស់គ្នា
អរគុណគណៈកម្មការដែលបានផ្ដល់ការលើកទឹកចិត្តសម្រាប់បច្ចុប្បន្ននិងបេក្ខនារីទាំង 8 រូបលោកលុស័យនៅនាងកញ្ញានៅវគ្គក្រោយលោកអ្នកនឹងបានទស្សនាជាមួយនឹងការប្រកួតរបស់សមាជិកក្រុមគណៈកម្មការទាំង 4នៅពេលនេះកម្មវិធីសូមសម្រាប់មួយភ្លែតសិនបាន